មិនគិតចំណេញឬខាតដី ការវាស់វែងនិងបោះបង្គោលព្រំដែនបណ្ដោះអាសន្នគឺដើម្បីកំណត់ខ្សែព្រំដែនត្រឹមត្រូវរវាងកម្ពុជានិងថៃ។ ការវាស់វែងនិងបោះបង្គោលព្រំដែនបណ្ដោះអាសន្នជាមួយថៃ មិនមែនដើម្បីគណនាអំពីការចំណេញឬខាតដីនោះទេ ប៉ុន្តែដើម្បីកំណត់ការខណ្ឌសីមានៅលើដីជាក់ស្ដែង នេះគឺជាការបញ្ជាក់សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៅព្រឹកថ្ងៃទី25ខែវិច្ឆិកានេះ។ សម្ដេចធិបតីហ៊ុនម៉ាណែតបានបញ្ជាក់ថា គោលដៅចម្បងរបស់កម្ពុជាគឺការកំណត់បង្គោលព្រំដែននៅលើដីជាក់ស្ដែង ដែលបញ្ជាក់អំពីខ្សែព្រំដែនមួយដែលត្រឹមត្រូវនិងច្បាស់លាស់រវាងកម្ពុជានិងថៃ ដោយផ្អែកលើមូលដ្ឋាននៃឯកសារគតិយុត្តដែលបន្សល់ទុកពីសម័យអាណានិគមបារាំងនិងច្បាប់អន្តរជាតិ។ សម្ដេចធិបតីជឿថា ការនេះជាវិធីសាស្ត្រដោះស្រាយបញ្ហារយៈពេលវែង ដើម្បីឈានទៅបញ្ចប់ជម្លោះនិងបង្កលក្ខណៈឲ្យប្រជាពលរដ្ឋនៅតំបន់ព្រំដែនដែលមានបញ្ហាអាចទទួលបានសេចក្តីសុខនិងបន្តជីវភាពរស់នៅប្រក្រតីឡើងវិញ ព្រមទាំងធានាបានការការពារធិបតេយ្យភាពនិងបូរណភាពទឹកដីកម្ពុជា។ គួរជ្រាបថា តាមស្មារតីដែលបានឯកភាពគ្នារវាងគណៈកម្មាធិការចម្រុះខណ្ឌសីមាព្រំដែនគោកកម្ពុជាថៃ JBC ភាគីកម្ពុជានិងភាគីថៃបានឯកភាពបញ្ជូនក្រុមវាស់វែងចម្រុះចុះអនុវត្តការងារវាស់វែងនិងបោះបង្គោលព្រំដែនបណ្ដោះអាសន្ននៅលើកំណាត់ខ្សែព្រំដែនចន្លោះបង្គោលព្រំដែនលេខ42ដល់47នៅខេត្តបន្ទាយមានជ័យ និងលេខ52ដល់59នៅខេត្តបាត់ដំបង។ កិច្ចការងារនេះត្រូវបានគេយកមកជជែកវែកញែកតាមបណ្ដាញសង្គម ដោយចោទសួរនិងបង្ហាញកង្វល់ថាកម្ពុជាអាចខាតបង់ប្រយោជន៍ឬបាត់បង់ទឹកដីជាដើម។